ជម្រាបសួរជួបជាមួយនាងខ្ញុំសវណ្ណេតនៅក្នុងវីដេអូទី2ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីសារធាតុផ្សំនៃឱសថជំនួយដំណោះស្រាយជំងឺសន្លាក់ចង់ដឹងថាតើសារធាតុទី2ផ្សំចេញពីអ្វីខ្លះមានគុណសម្បត្តិយ៉ាងណានោះសូមទស្សនាដូចតទៅសារធាតុចម្រាញ់ចេញពីស្ដេចឱសថរុក្ខជាតិស្មៅដង្កូវមានតួនាទីក្នុងការជួយប្រឆាំងរ៉ាឌីកាល់សេរីដែលអាចកាត់បន្ថយនៅការរលាកបានយ៉ាងល្អជួយឲ្យតម្រងនោមរឹងមាំបង្កើនការបញ្ចេញចោលនៅអាស៊ីតអ៊ុយរិកបានយ៉ាងល្អជួយកាត់បន្ថយសម្ពាធឈាមកាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមជាពិសេសគឺបំប៉នខួរឆ្អឹងឲ្យរឹងមាំចា៎បងប្អូនបានទស្សនាហើយគឺសារធាតុផ្សំចេញពីស្មៅដង្កូវដែលមានគុណសម្បត្តិជាច្រើនក្នុងការជួយដំណោះស្រាយបញ្ហាជំងឺសន្លាក់ប្រសិនបើលោកអ្នកមានអាការៈឈឺសន្លាក់រលាកសន្លាក់ឈឺតាមរាមជើងកជើងកដៃលើសជាតិអាស៊ីតអ៊ុយរិកមានបញ្ហាឆ្អឹងយន្តសៃនិងមានបញ្ហាជាច្រើនពាក់ព័ន្ធនឹងសន្លាក់នោះសូមទំនាក់ទំនងចូលនៅក្នុងប្រអប់សាររបស់នាងខ្ញុំឬក៏ខលមកលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះស្រាប់ជួបគ្នានៅក្នុងវីដេអូទី3